ហើយខ្ញុំយកឱកាសនេះដើម្បីនឹងអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលមិនទាន់យល់ជ្រួតជ្រាបអស់អំពីអត្ថប្រយោជន៍ខាងនយោបាយខាងសេដ្ឋកិច្ចសម្រាប់ប្រទេសយើងគួរតែបើកចិត្តឲ្យទូលាយទទួលយកការពន្យល់របស់ថ្នាក់ដឹកនាំយើងទទួលយកការពន្យល់ពីអ្នកជំនាញរបស់យើងទទួលយកការពន្យល់ពីអ្នកសិក្សាស្រាវជ្រាវមានតែការបើកចិត្តបើកបេះដូងទេដែលយើងអាចរួមស្ថាបនាប្រទេសជាតិយើងបានយើងមិនអាចក្រន់តែពាក្យពេចន៍ដែលមិនមានមូលដ្ឋានសោះហើយដោយសារតែបងប្អូនគិតថាស្រឡាញ់ជាតិហើយយើងបំផុសចលនាមួយដែលធ្វើឲ្យមានការរាំងស្ទះដល់ការអភិវឌ្ឍជាតិបើយើងស្រឡាញ់ជាតិចំណុចដែលល្អគឺយើងត្រូវតែអបអរសាទរត្រូវតែលើកទឹកចិត្តអ្នកធ្វើប៉ុន្តែចំណុចដែលខ្វះខាតខ្វះចន្លោះយើងត្រូវតែអយ្យបល់ក្នុងលក្ខណៈស្ថាបនាដើម្បីឲ្យអ្នកធ្វើមានកម្លាំងចិត្តធ្វើបន្តទៀតខ្ញុំសូមបញ្ជាក់ថារបៀបឲ្យមានតម្លៃជាងរបស់ដែលឲ្យយោបល់របស់បងប្អូនល្អយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រសិនបើបងប្អូនឲ្យយោបល់របៀបជាការប្រមាថជាការធ្វើឲ្យអ្នកដទៃមានអារម្មណ៍បាក់មុខយោបល់នោះគឺគេនឹងពិបាកទទួលយកដូច្នេះសូមឲ្យបងប្អូនទាំងអស់ដែលមានគំនិតមិនតាន់វិជ្ជមានចំពោះគម្រោងប្រជិកហ្វូណនតាជោនេះសូមបើកចិត្តឲ្យទូលាយបើកបេះដូងឲ្យទូលាយហើយទទួលយកនៅការបញ្យលព្យាយាមសិក្សាទៅលើឯកសារដែលរាជរដ្ឋាភិបាលដែលថ្នាក់ដឹកនាំរបស់យើងបានផ្សព្វផ្សាយហើយខ្ញុំក៏សង្កល់ឃើញថាការរួមចំណែករបស់ប្រព័ន្ធព័ត៌មាននៅក្នុងសពរបស់យើងក៏បានរួមចំណែកច្រើនដែរក្នុងការពន្យល់ឲ្យបងប្អូនបានយល់អំពីផលប្រយោជន៍ជាយុទ្ធសាស្ត្រនៃគម្រោងទិចជីកហ្វូណនដាច់ចូលនេះដើម្បីទាំងអស់គ្នាគឺដូចខ្ញុំបានបញ្ជាក់ខាងដើមកម្មវិធីឲ្យថាគម្រោងទិចជីកនេះគឺជាប្រភពដ៏សំខាន់នៃមោទនភាពជាតិជាការសាកល្បងដ៏មានសារៈសំខាន់នៃភាពធន់នៅឯកភាពសាមគ្គីភាពជាតិយើងត្រូវការឯកភាពជាតិយើងត្រូវការរួបរวมសាមគ្គីគ្នាក្រោមដំបូលនៃរដ្ឋធម្មនុញ្ញជុំវិញថ្នាក់ដឹកនាំរបស់យើងជំរុញធ្វើយ៉ាងណាឲ្យប្រជាជាតិនេះអាចប្រព្រឹត្តទៅអាចកសាងបានជាស្ថាពរហើយคล้ายជានិមិត្តរូបនៃមោទនភាពមួយបន្ថែមទៀតទៅលើប្រាសាទអង្គរវត្ត